តើរូបិយប័ណ្ណឌីជីថលមានសារៈសំខាន់បែបណាខ្លះនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចបាទបើតាមការដឹងពីលោកស្រីបាគ្រីស្ទីនបាឡាហ្គាតដែលជាប្រធានធនាគារអឺរ៉ុបបាននិយាយថារូបិយប័ណ្ណឌីជីថលនឹងមានតួនាទីសំខាន់ណាស់នៅក្នុងប្រព័ន្ធហិរញ្ញវត្ថុនាពេលអនាគតពលគឺវាថែមទាំងខ្លាយជាជំរើសបាសាច់ប្រាក់សម្រាប់សាធារណជនទូទៅចាយវាយនៅក្នុងប្រទេសនិងឆ្លងប្រទេសថែមទៀតផងបាទ នេះប្រយោគតាមបាសក្តីរាយការណ៍ដោយសារព្រមានបាសៅឆៃណា Morning Post បាទថ្លែងនៅក្នុងកិច្ចប្រជុំកម្ពុជាមួយបាស្តីពីការបង្កើតថ្មីរបស់ធនាគារអន្តរជាតិលោកស្រីបាសគ្រីស្ទីនឡាកាតតៃជាប្រធានធនាគារកណ្ដាលសហភាពបាទនិយាយអាងថារូបិយប័ណ្ណឌីជីថលរបស់ធនាគារកណ្ដាលអាចដើរតួនាទីបាសជាយុទ្ធសាធិកាដ៏សំខាន់ណាស់បាសសម្រាប់បាសគោលនយោបាយរូបិយប័ណ្ណ កណៈដែលបើការប្រើប្រាស់កដាស់ប្រាក់អាចនឹងមាននិន្នាការធ្លាក់ចុះបាទលោកសីប្រធានធានាគណៈសហភាពអឺរ៉ុបបានបញ្ជាក់ទៀតថាមួយរយៈពេលកន្លងមកនេះជាពិសេសគឺនៅក្នុងបាទរយៈបាទនៅក្នុងពេលដែលពិភពលោកឆ្លងកាត់អនរកាលនៃបាទការរីរេដានៃជំងឺ Covid-19 សេវាទូតតតាមប្រព័ន្ធ Digital នៅអឺរ៉ុបមានកំណើនមកកើនឡើង3ដងណោះ ហើយនិន្នាការទៅថ្ងៃអនាគតក៏ទំនងជាមានលបលឿនបាក់រាជៀងនេះផងដែរពាណិជ្ជកម្មជាមួយនឹងរូបប័ណ្ណ Digital នេះតែធានាគេកំណត់នៅប្រទេសមួយចំនួនហាក់បីដូចជាស្តះស្ទើបាននៅក្នុងការជំរុញប៉ុន្តែបទប្បញ្ញត្តិយ៉ាងណាក៏ដោយចោះបើដើម្បីបំពេញតម្រូវការរបស់អន្តរជាតិធានាគារនេះគឺត្រូវតែបំពេញកាងារនេះបន្ថែមទៀត លោកស្រីបាធានាគីកណ្ដាលអរបបានបញ្ជាក់យ៉ាងច្បាស់ថាឆ្នាលនៃចារាចរបាសាច់ប្រា டி ជីថលកំពុងតែត្រូវបានត្រុសត្រាយផ្លូវហើយប្រជាពលរដ្ឋបានៅលើពិភពលោកកំពុងតែពេញនិយមដូច្នេះវាគ្មានហេតុផលណាដែលធានាគីកណ្ដាលបន្តិចបង្អាក់ការទូតតាមប្រព័ន្ធ டி ជីថលនោះឡើយលោកស្រីបាក្រាប្រធានធានាគីកណ្ដាលអរបនឹងក៏បានជំរុញឲ្យសហភេរវធ្វើកើបារិះកាត់ អំពីបការប្រអឺរ៉ូឌីជីថលផងដែរដើម្បីរក្សាគតិយានុភាពទាំងនយោបាយនិងសេដ្ឋកិច្ចរបស់សហភាពអឺរ៉ុបទាំងមូលតែម្ដងជួញវិញបញ្ហាកំណើនប្រជាប្រិយភាពនឹងការទូទាត់រូបិយប័ណ្ណឌីជីថលនេះធនាគារកណ្ដាលនៅប្រទេសជាច្រើនរួមទាំងបាទរួមមានទាំងធនាគារកណ្ដាលអឺរ៉ុបបាទធនាគារកណ្ដាលអង់គ្លេសក៏កំពុងធ្វើការសិក្សានិងស្ទាបស្ទង់លើការចេញរូបិយប័ណ្ណឌីជីថល តែមានសក្តានុពលសម្រាប់សាធារណជនទូទៅតាមការគ្រោងទុកបាទទូជនបាទសិនបាទប្រសិនបាទគ្មានការរាំងស្ទះទេនោះទនីគណៈរដ្ឋក្រងនឹងដំណើរការបង្កើតរូបិយប័ណ្ណ Digital នៅក្នុងរងក្នុងក្រខេតុលាខាងមុខនេះហើយបាទ